はい、皆さん、こんにちは。マクラと申します。一緒に日本語を勉強しましょうね。第5課の単語です。はい、始めましょう。行きまទៅ行きまទៅខីម៉ាមកខីម៉ាគឺមក帰りまត្រឡប់ទៅត្រឡប់មក帰りまត្រឡប់ទៅត្រឡប់មក学校គឺសាលារៀនHikoki គឺយន្តហោះ Hikoki យន្តហោះ Fune គឺកប៉ា Fune កប៉ា Densha រថភ្លើង Densha គឺរថភ្លើង Chikatesu រថភ្លើងក្រោមដី Shinkansen គឺ Shinkansen Jitensha តូចក្រយានយន្តឬក៏កង់ Aruite គឺថ្មើរជើងឬក៏ដើរ Tomodachi គឺមិត្តភក្តិKazoku Kurosa Hitoride តែម្នាក់ឯង Hitoride តែម្នាក់ឯង Tanchobi ថ្ងៃកំណើត Isu គឺពេលណា Tan Eskiwa Senshu សប្តាហ៍មុន Kongshu សប្តាហ៍នេះ Kongshu សប្តាហ៍នេះ Raishu សប្តាហ៍ក្រោយ Sengesu ខែមុន Giwa Kongesu Kongesu ខែនេះ Raigesu ខែក្រោយ Shonen ឆ្នាំមុន Kotoshi គឺឆ្នាំនេះ Kotoshi ឆ្នាំនេះ ហើយ Mochido យក見ましょうねហើយ Shikiwa Ikima ទៅ Kima មក Kairima ត្រឡប់ទៅត្រឡប់មក Gakko គឺសាលារៀនឧទាហរណ៍ថា Super e Ikima Ginko e Ikima Inaka e Ikima សៀមរាបពឹក e Ikima ចឹង Ikima ទៅចឹងយើងដាក់នាមនៅខាងមុខហើយយើងទៅណា Kima មក Kairima ត្រឡប់ទៅគឺត្រឡប់មក Gakko សាលារៀន Hikoki គឺយន្តហោះ Fune កប៉ា Densha រថភ្លើង Chikatesu រថភ្លើងក្រោមដី Shinkansen រថភ្លើង Shinkansen Jitensha កង់ឬតូចក្រយានយន្ត Aruite គឺដើរថ្មើរជើង Tomodachi គឺមិត្តភក្តិ Kazoku Kurosa Hitoride តែម្នាក់ឯង Tanchobi គឺថ្ងៃកំណើត Isu ពេលណា Senshu សប្តាហ៍មុន Kongshu សប្តាហ៍នេះ Raishu សប្តាហ៍ក្រោយ Sengesu ខែមុន Kongesu ខែនេះ Raigesu ខែក្រោយ Shonen ឆ្នាំមុន Kotoshi ឆ្នាំនេះじゃあこれで終わりましょうねじゃあありがとうございます